សួស្តីនិងសូមជម្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាថ្ងៃមុនគឺនាងខ្ញុំបានផុសរួចមកហើយអំពីដើមត្រថុកនិងអត្ថប្រយោជន៍របស់ដើមត្រថុកវាមានអត្ថប្រយោជន៍ច្រើនយ៉ាងសម្បូរបែបមិនត្រឹមតែអាចធ្វើជាឱសថជាបារោគបានយើងក៏អាចញ៉ាំបានផងដែរតែថ្ងៃនេះគឺនាងខ្ញុំមកប្លែកចម្លែកខុសពីធម្មតាបន្តិចដោយសារតែត្រថុកមួយប្រភេទនេះគឺជាត្រថុកដើមសរុក្ខជាតិត្រថុកនេះផងដែរភាគច្រើនគឺយើងឧស្សាហ៍ឃើញប្រទះភ្នែកជួបតែដើមពណ៌ក្រហមឃើញផ្កានិងផ្លែរបស់វាតែថ្ងៃនេះគឺនាងខ្ញុំមកលេងផ្ទះប្អូនប្រុសម្នាក់បានឃើញដើមត្រថុកពណ៌សដោយសារតែវាប្លែកទើបនាងខ្ញុំថតបង្ហាញផុសចែកជូនដល់ពុកម៉ែបងប្អូនឲ្យបានដឹងប៉ុន្តែត្រថុកនេះអត់ទាន់មានផ្កានៅឡើយទេពុំដឹងថាផ្កានិងផ្លែរបស់វាដូចត្រថុកក្រហមដែរឬអត់ត្រថុកមានសមានក្រហមបើតាមអ្វីដែលនាងខ្ញុំបានដឹងអំពីចាស់ៗនៅក្នុងភូមិគាត់ថារុក្ខជាតិមួយប្រភេទនេះគឺជាញីឈ្មោលរបស់វាប៉ុន្តែនាងខ្ញុំពុំដឹងថារុក្ខជាតិមួយណាជារុក្ខជាតិញីហើយមួយណាជារុក្ខជាតិឈ្មោលនោះទេប្រសិនបើពុកម៉ែបងប្អូនអ៊ំពូមីងមេទាំងអស់គ្នាបានដឹងថាមួយណាជារុក្ខជាតិញីមួយណាជារុក្ខជាតិឈ្មោលសូមកុំភ្លេចជួយខមមិនប្រាប់នាងខ្ញុំឲ្យបានដឹងផងហើយចំពោះវីដេអូនេះក៏មានតែប៉ុណ្ណេះទេនាងខ្ញុំក៏សង្ឃឹមថាពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នានឹងជួយគាំទ្ររាល់ការធ្វើវីដេអូបែបរុក្ខជាតិធម្មជាតិរបស់នាងខ្ញុំចាំជួបនាងខ្ញុំនៅវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា